បឋមខ្ញុំសូមគោរពដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលមានវត្តមាននៅទីនេះហើយក៏សូមគោរពជំរាបសួរទៅដល់វាគ្មិនកិត្តិយសរបស់យើងនៅថ្ងៃនេះផងដែរដែលមានលោក Phol ដែលជាសហស្ថាបនិកនៃភោជនីយដ្ឋាន Haven លោក Mao Ravuth ដែលជានាយកប្រតិបត្តិមន្ទីរពេទ្យ Neak និងអ្នកចាត់ការទូទៅនៃក្រុមហ៊ុនបកប្រែ Rabit និងបងស្រី Heng Chakrya ដែលជាស្ថាបនិកនៃ Chakriya Store ហើយខ្ញុំក៏សូមជម្រាបសួរទៅដល់ភ្ញៀវបងប្អូននិស្សិតនិងសិស្សានុសិស្សទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះផងដែរនេះខ្ញុំឈ្មោះពួនវលៈហើយក៏ជាអ្នកសម្របសម្រួលនៅក្នុងកិច្ចពិភាក្សាវគ្គទី3នេះដែលស្ថិតក្រោមប្រធានបទសារៈសំខាន់នៃធនធានមនុស្សអញ្ចឹងកុំឲ្យខាតពេលយូរយើងនឹងជួបជាមួយនឹងវាគ្មិនទាំង3រូបរបស់យើងជំរាបសួរបងចាបន្ទាប់ពីបានស្ដាប់ការចែករំលែកនៅរឿងរ៉ាវរបស់យើងបានឃើញថាវាក៏មាននៅឧបសគ្គក៏ដូចជាព្យុះភ្លៀងខ្លះដែលបងបានឆ្លងកាត់ក៏ប៉ុន្តែទន្ទឹមនឹងដែរក៏បងបានពុះពៀគ្រប់ឧបសគ្គដើម្បីជំនះនៅបញ្ហាទាំងអស់នោះផងដែររហូតបងបាននៅថ្ងៃនេះso to Paul we have listened to your very insightful stories in how you have come to this country and established a lot of establishment in terms of helping the youth for the training and so on and so forth, and we are really grateful for that. And for now, I'm gonna start asking you one of the first question. So we have known that you have come all the way from Switzerland to Cambodia and establishing your business here in Cambodia. So what are some of the hardships that you encounter as a foreign entrepreneur in Cambodia? Okay. I think the biggest problem at the beginning was Cambodia is a completely different culture, and for us it was not the idea to change the culture. We don't want to change Cambodia, we don't want to change the Cambodian people. We had to find a way how we can educate the young adults but still keep them how Cambodian people are, because you have a country, you are proud of it, and I think that's one benefit the country has. And for us was important to come here to educate but not to change, just to give the young adults an extra part so they can move on. And that was a big learning part for us as well, because we had to figure out how we can teach, how we can train the young people, how we can run the place, at the same time keep the core from the Khmer people. And that's the point with a restaurant. When you have a restaurant for Western people, for Western tourists, they want to have a Western experience combined with the Cambodian experience. And that was the difficult part, to keep a balance between the Cambodian culture, the Cambodian people, and the Western experience the tourists expect. Thank you, Paul. So អ្វីដែលគាត់បាននិយាយគឺចង់មានន័យថាទោះបីជាគាត់មកពីប្រទេស Switzerland មែនប៉ុន្តែគាត់មិនចង់បានការផ្លាស់ប្ដូរនៅវប្បធម៌របស់ប្រទេសកម្ពុជាទេក៏ប៉ុន្តែក៏ចង់ផ្ដល់ជាឱកាសមួយសម្រាប់យុវជននៅកម្ពុជាទទួលបានការវឹកហាត់ទៅលើ skill របស់គាត់ដើម្បីទទួលបានភាពជោគជ័យទៅពេលអនាគតហើយក្នុងនាមជាជនជាតិបរទេសពេលដែលគាត់មកលេងស្រុកខ្មែរអ្វីដែលភ្ញៀវបរទេសគាត់មកគឺក៏ចង់មានជា combination រវាងវប្បធម៌បរទេសនិងខ្មែរនៅក្នុងប្រទេសខ្មែរតែមួយឧទាហរណ៍ដូចជាការបើក restaurant របស់គាត់គឺគាត់មានជាបុគ្គលិកខ្មែរប៉ុន្តែគឺការផ្គត់ផ្គង់អាហារគឺជារបៀបរបបខ្មែរដែលលាយជាមួយនឹងអឺរ៉ុបដូចគ្នាអរគុណចាសម្រាប់សំណួរបន្តទៀតនឹងខ្ញុំសូមសួរទៅកាន់បងចក្រយាអញ្ចឹងបងចក្រយាបាននិយាយច្រើនតាក់ទងទៅនឹងការបបពិសោធន៍ដែលបងឆ្លងកាត់ទាំង
គ្រោះដែលបងធ្លាប់ជួបទាំងការដែលបងលក់ទាំងអំពើសុខចិត្តឈប់ធ្វើជាគ្រូបង្រៀនដើម្បីលក់ទាំងអំពើអីចឹងណាបងហើយបងក៏បានកសាងជីវិតសារជាថ្មីម្ដងទៀតតើបងគិតថាភាពបរាជ័យទាំងអស់នោះគឺបានផ្ដល់ឱកាសដើម្បីឲ្យបងសម្រេចនៅក្តីសម័យថ្មីដែរឬទេចាសូមអរគុណច្រើនចំពោះសំណួរវលៈប៉ុន្តែដូចជា key ដែលយកមកផ្ដល់ឲ្យបងប្អូនទាំងអស់គ្នានៅពេលដែលបញ្ចប់ sharing ខ្ញុំបាននិយាយថាបញ្ហាដែលយើងជួបវានឹងបង្កើតឲ្យយើងឃើញនៅឱកាសថ្មីមួយផ្សេងទៀតដែលយើងមិនទាន់បានជួបអញ្ចឹងសម្រាប់បញ្ហាដែលខ្ញុំជួបកន្លងមកដែលពីមុនខ្ញុំគិតថាគឺมันល្អសម្រាប់ខ្ញុំមានអារម្មណ៍ថាហេតុអីក៏ខ្ញុំកាត់មកអីក៏ពិបាកម្លេះពេលខ្លះខ្ញុំចង់រកសម្រាប់ខ្លួនម្ដងគិតថាអូជីវិតហ្នឹងកើតមកបើអញ្ចឹងដែរដឹងកាត់មកធ្វើអីទេចង់និយាយចឹងណាប៉ុន្តែមកដល់ថ្ងៃនេះខ្ញុំអរគុណដែលខ្ញុំគ្មានអ្វីគ្រប់យ៉ាងដែលខ្ញុំបានជួបបញ្ហាទាំងអស់ហ្នឹងដែលធ្វើឲ្យខ្ញុំរឹងមាំដល់សប្តាហ៍ថ្ងៃហ្នឹងដែលខ្ញុំអាច inspire ទៅស្ត្រីផ្សេងទៀតទៅនិស្សិតដែលជាស្ត្រីហើយសម្រាប់ខ្លួនខ្ញុំវិញគឺខ្ញុំមានអារម្មណ៍ confident លើខ្លួនឯងហើយជឿជាក់ថានឹង grow ហើយនឹងមាន dream បន្តទៀតចាអរគុណចាអរគុណបងស្រីដោយតើឃើញថាបញ្ហាទាំងអស់ហ្នឹងគឺបានធ្វើឲ្យបងស្រីកាន់តែរឹងមាំជាងមុន Sometimes failures can help us to come back stronger than the challenges we have faced previously ចាសំណួរបន្ទាប់នេះខ្ញុំសូមសួរទៅកាន់លោកគ្រូ Rabit ចាលោកគ្រូនៅក្នុងការចែករំលែករឿងរ៉ាវលោកគ្រូបាននិយាយថាលោកគ្រូកំពុងតែពង្រីកសាខានៅមន្ទីរពេទ្យនិទេបន្តទៅមុខទៀតអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូផ្ដល់ជាវិធីសាស្ត្រខ្លះៗនៅក្នុងការកំណត់គោលដៅអតិថិជនរបស់យើងក្នុងនាមជាអាជីវករម្នាក់លោកគ្រូហ្នឹងហើយអរគុណបងវលៈហ្នឹងហើយសម្រាប់business របស់ខ្ញុំដែលបរិយាខានៅភ្នំពេញហើយនឹងដូចជានៅប៉ោយប៉ែតហើយនឹងឆ្នាំ2022នេះនៅបន្ទាយមានជ័យគឺយើងផ្ដោតជាងគេគឺអតិថិជនរបស់យើងគឺយើង target ថាតើអតិថិជនណាដែលយើងត្រូវគោលដៅរបស់យើងគឺសម្រាប់មន្ទីរពេទ្យនេះទេមកដល់ពេលនេះគឺយើង target ពី medium ខ្លះទៅ high ខ្លះអញ្ចឹង medium ខ្លះ high ខ្លះនេះគឺហេតុអីបានយើងត្រូវធ្វើ target អតិថិជនយើងពីមធ្យមទៅខ្ពស់ដោយសារយើងចង់ឲ្យសេវាសុខភាពរបស់យើងនឹងកាន់តែរីកចម្រើនអញ្ចឹងការរីកចម្រើនត្រូវមានការចូលរួមពីការចាយវាយរបស់ប្រជាជនកម្ពុជាយើងគាត់ត្រូវចាយទៅលើសុខភាពរបស់គាត់ពីព្រោះសុខភាពគឺជាតម្លៃថ្លៃប៉ុន្តែយើងនឹងទទួលបានអត្ថប្រយោជន៍ហេតុអីបាននៅវិស័យសុខាភិបាលតម្លៃយ៉ាងថ្លៃពីព្រោះរាល់ការចំណាយទៅលើគ្រូពេទ្យហើយនឹងសម្ភារៈគឺសិតតែថ្លៃអស់ហើយអញ្ចឹងបណ្ដាប្រជាជនតើប្រជាជនយើងអាច survive បានអត់នៅពេលដែល healthcare ដែលថ្លៃអញ្ចឹងខ្ញុំថាអាចបានហេតុអីពីព្រោះរដ្ឋាភិបាលយើងគឺគាត់បានលើកទឹកចិត្តឲ្យមានបសសគឺជា insurance សម្រាប់ការងារនិងប្រជាជនខ្មែរយើងហើយបសសនេះគឺបើនិយាយរួមយើងធ្វើដូចនៅប្រថៃគេថា$1អាចទៅមើលនៅទីពេទ្យណាក៏បានអញ្ចឹងណាអញ្ចឹងខ្មែរយើងក៏ជំរុញនៅក្នុងបសសនឹងដែរជា insurance ហើយជាសំណាងល្អមួយទៀតគឺនៅខាងទីក្រុងដូចនៅសៀមរាបគឺភាគច្រើនគឺម្ចាស់ក្រុមហ៊ុនគឺរដ្ឋតម្រូវឲ្យយើងមានទិញជា insurance អញ្ចឹង insurance ភាគច្រើនទិញ insurance ទូទៅហើយ insurance បសសហើយនឹង insurance life ទៀតហើយអ្នកខ្លះក៏គាត់មានទិញរហូតដល់ធានារ៉ាប់រងអាយុជីវិតឬក៏ប្រាក់សន្សំអញ្ចឹងគឺជានេះហើយគឺជាការកត្តាជំរុញឲ្យសុខភាពនៅប្រទេសកម្ពុជាយើងបានរីកចម្រើនគឺតាមរយៈការ insurance អញ្ចឹងពេលខ្លះ insurance ជួយយើងច្រើនពេលខ្លះយើងគិតថា insurance អត់ជួយយើងទេប៉ុន្តែពិតគឺ insurance អាចជួយយើងបានច្រើននៅពេលដែលណាគឺនៅពេលដែលយើង
អត់ឈឺប៉ុន្តែយើងយកលុយនេះបដិភិនេះទៅឲ្យអ្នកដែលឈឺអញ្ចឹងគាត់នឹងទទួលបានអត្ថប្រយោជន៍អំពី insurance នឹងសម្រាប់វិស័យសុខាភិបាលបាទអរគុណ ចាអរគុណលោកគ្រូសម្រាប់ប្រសាសន៍ដ៏មានន័យជ្រៅទៅចង់និយាយថាទោះបីជាចាំមានន័យថាទោះបីជាពេលខ្លះបរិខានៅក្នុងប្រព័ន្ធវិស័យសុខាភិបាលមានការរៀនខ្លីបន្តិចមែនប៉ុន្តែរដ្ឋាភិបាលរបស់យើងក៏គាត់បានផ្ដល់នៅជាការ insurance សម្រាប់ប្រជាជនដែលមានភាពខ្វះខាតដើម្បីមានការទទួលបាននៅការទទួលព្យាបាលក៏ដូចជាសេវាកម្មនៃសុខាភិបាលដូចគ្នាចឹងសំណួរបន្ទាប់ I would like to address this to Paul so in terms of empowering young adults by providing them quality vocational training and also social business model for founded self-sustainability and creating the positive changes so how will this benefit the youth in the long-term runs in terms of their future careers and opportunities like I said before, since we started Haven 10 years ago, we trained over 100 young adults. We provide them with working skills and life skills. And especially the last 2 years during COVID, we saw that the companies in hospitality, they didn't need that many staff anymore, so they kept the most important ones, the ones they can count on it. And we saw that a lot of our formal trainees, they could stay at the working place because the business knew they can count on them, they rely on them, and they are doing a good job. So it's always when something happens and you need less staff, you will lose first the weak ones and the strong ones will keep the job. And that's what we saw. The ones who had a proper education, who were willing to work hard, they were successful even during the hard time in the last 2 years. And that showed us that we are on the right way and we can move on and improve the education. The better education you have, the better your future will be. Thank you. So ដោយតែគាត់បានលើកនិយាយដែរថាតាំងពីមានការរាតត្បាតនៃជំងឺ Covid គឺវិស័យខាងបដិស្ថានកិច្ចគឺមានការប៉ះទង្គិចខ្លាំងដូច្នេះនៅក្នុងការដែលគាត់ train នៅក្នុងការដែលគាត់បង្រៀនសិស្សថ្មីគឺគាត់ចង់ពង្រឹងទៅលើសមត្ថភាពរបស់សិស្សដើម្បីយកអ្វីដែលគាត់បានបង្រៀនសមត្ថភាពដែលគាត់បានក្រេបយកនឹងគឺដើម្បីកែច្នៃដើម្បីពង្រឹងខ្លួនគាត់ទៅកាន់ចំណុចមួយដែលប្រសើរជាងមុនសំណួរបន្ទាប់សូមសួរទៅកាន់បងចក្យាអញ្ចឹងបងគឺជាសហគ្រិនស្ត្រីមួយរូបហើយក៏ជាម្ដាយក៏ជាមេគ្រួសារមួយរូបដែរអញ្ចឹងសម្រាប់បងតើពេលដែលយើងខ្លាចជាសហគ្រិនស្ត្រីហ្នឹងតើមានពេលខ្លះបងទទួលបានពាក្យរិះគន់ពីសង្គមអីខ្លះដែរឬទេបងចាអរគុណច្រើនចំពោះសំណួរវលៈប៉ុណ្ណាសូមអធិស្ឋានបងវាគ្មិនបរោះចាដោយសារតែពេលដែលយើងស្ត្រីយើងមានគ្រួសារបរោះជាស្វាមីតែងតែចង់ឲ្យភរិយាគាត់នៅផ្ទះធ្វើម្ហូបមើលថែរក្សាកូនហើយផ្ទះសម្បែងអញ្ចឹងពេលដែលយើងចេញក្រៅញឹកញាប់គឺគាត់អត់ចង់ឲ្យយើងចេញទេប៉ុន្តែដូចខ្ញុំនិយាយចឹងថាខ្ញុំអាចជំនះតាំងពីខ្ញុំអាយុ5ឆ្នាំឪពុកម្ដាយលែងលះគ្នារហូតមកដល់ខ្ញុំមានគ្រួសារមកដល់កន្លែងហ្នឹងខ្ញុំតែងតែបង្កើតនៅក្តីសម័យអញ្ចឹងខ្ញុំអត់ឲ្យអ្នកចងជើងខ្ញុំទេហើយតើខ្ញុំអាចស្រាយចំណងហ្នឹងដោយរបៀបណាគឺដំបូងគឺពិបាកពេលដែលយើងចេញក្រៅរៀនសូត្របន្ថែមតាក់ទងនឹងអាជីវកម្មគឺត្រឡប់មកវិញគឺតែងតែឆ្លោះគ្នាប៉ុន្តែទាំងអស់ហ្នឹងគឺខ្ញុំព្យាយាមបញ្យល់គាត់ដោយការសូត្រ result ការបង្ហាញនៅលទ្ធផលថាខ្ញុំពិតជាអាចធ្វើបានខ្ញុំអាចបង្កើតអាជីវកម្មខ្ញុំអាចចេញរកស៊ីខ្ញុំអាចចេញទំនាក់ទំនង
ហើយខ្ញុំក៏អាចថែរក្សាកូនហើយនឹងបង្កើត relationship ជាមួយស្វាមីបានដូចគ្នាអញ្ចឹងពេលដែលខ្ញុំបានទៅឡើងទៅរៀននៅភ្នំពេញហើយខ្ញុំបានរៀនជាមួយជនជាតិស្ត្រីគាត់និយាយអំពីការតស៊ូរបស់ស្ត្រីដើម្បីក្លាយជាសហគ្រិនហើយខ្ញុំត្រឡប់មកវិញខ្ញុំក៏បានសំពះថាប៉ាខ្ញុំហៅប្តីខ្ញុំថាប៉ាខ្ញុំត្រូវការសេរីភាពខ្ញុំត្រូវការសិក្សារៀនសូត្របន្ថែមទៀតខ្ញុំអាចធ្វើបានលើសពីនឹងអញ្ចឹងកំឡុងពេលដែលខ្ញុំចាប់ផ្ដើមធ្វើឬបង្កើតអាជីវកម្មឬក៏ដើរជួយការងារសង្គមហ្នឹងដំបូងគឺគាត់អត់ទទួលស្គាល់ទេតែក្រោយមកគឺខ្ញុំបានក្លាយទៅជាស្ត្រីម្នាក់ដែលដឹកនាំអាជីវកម្មដឹកនាំគ្រួសារហើយរហូតមកដល់ពេលនេះគឺដឹកនាំសមាគមទៀតអញ្ចឹងគឺគាត់គ្រប់គ្រងដោយម្សិលមិញគឺគាត់បានមកចូលរួមដែរចាគឺគាត់បានមកមើលហើយខ្ញុំបាននាំគាត់មកមើលថាថ្ងៃស្អែកខ្ញុំនឹងមក sharing នៅទីនេះប៉ាគ្រប់គ្រងខ្ញុំទេឆៃគាត់គ្រប់គ្រងហើយលើកទឹកចិត្តចាមកដល់ពេលនេះគឺពេលដែលយើងមានលទ្ធផលហើយគឺស្វាមីគឺគាត់គ្រប់គ្រង 100% ចាអរគុណកូនមកចាពិតជាមានន័យមែនទែនចង់មានន័យថាទោះបីយើងជាស្ត្រីមែនប៉ុន្តែយើងក៏មានសមត្ថភាពស្មើនឹងបុរសនៅក្នុងការចាត់ចែងការងារផ្ទះក៏ដូចជាការងារខាងក្រៅ So even though we are females sometimes we are capable not sometimes we are also capable of accomplish things that men also do in terms of handling family businesses also our enterprises as well and sometimes social norms are not the only thing that will restrain us from achieving from what we want to achieve សំណួរបន្ទាប់សម្រាប់លោកគ្រូតើយើងឃើញថាជំងឺ Covid គឺមានការរោគរាតត្បាតខ្លាំងមែនទែនហើយពេលដែលកាលណាមានជំងឺនេះគឺគេផ្ដោតខ្លាំងជាងគេទៅលើវិស័យសុខាភិបាលនៅក្នុងលោកគ្រូក្នុងនាមជាអ្នកគ្រប់គ្រងមន្ទីរពេទ្យតើជំងឺការរោគរាតត្បាតហ្នឹងវាបានផ្ដល់ទៅជាឱកាសសម្រាប់មន្ទីរពេទ្យរបស់លោកគ្រូនៅក្នុងការរកឃើញអ្វីថ្មីដែរទេហ្នឹងហើយអរគុណម្ដងទៀតហើយសូមសួរតិចមកខាងសិស្សឬក៏បងស្គាល់អ្នកទេទេដែលធ្លាប់បានទៅជាបានហ្នឹងឯងសុំ discount ហ្នឹងហ្នឹងហើយតាមពិតបើយើងចង់និយាយពីជំងឺ Covid មានន័យថាម្នាក់គេថាពេទ្យត្រូវបានណាប៉ុន្តែមិនដូច្នោះទេគឺCovid គឺរដ្ឋាភិបាលយើងគឺជាអ្នកគ្រប់គ្រងអញ្ចឹងពីមុនមកគឺវិស័យសុខាភិបាលតាក់ទងនឹងជំងឺ Covid គឺរដ្ឋាភិបាលមិនអនុញ្ញាតឲ្យយើងមើលជំងឺ Covid ទេអញ្ចឹងហើយវានៅពេលដែលមានជំងឺ Covid ខាងដូចជាខ្ញុំខាងមន្ទីរពេទ្យអ្នកទេពគឺមានជួបវិបត្តិដូចគ្នាទី1មានន័យថាយើងអត់មានដោយសារខាងអ្នកទេពប្រហែលជា 50% គឺភ្ញៀវមកពី insurance អញ្ចឹង insurance ខាងមន្ទីរពេទ្យអ្នកទេពមានគ្រប់ insurance នៅមកព្យាបាលនៅហ្នឹងហើយដល់ពេលគាត់បាត់បង់ការងារគាត់អត់មានថវិកាមកមើលនៅមន្ទីរពេទ្យទេហើយមួយទៀតគឺប្រជាជនយើងខ្លាចការមុនដំបូងខ្លាចសូម្បីតែពេលណាមានបញ្ហាចាប់ដើមភ្លាមមន្ទីរពេទ្យធ្លាប់តែមួយថ្ងៃគាត់មកយើងរហូតដល់50នាក់ទៅ70នាក់ប៉ុន្តែប្រជាជនយើងអត់ហ៊ានចូលទេសូម្បីតែក្នុងមួយថ្ងៃចូលបាន3នាក់4នាក់អាហ្នឹងគាត់ឈឺធ្ងន់ខ្លាំងអញ្ចឹងណាបាទអញ្ចឹងហើយអាហ្នឹងជាផលវិបាករបស់មន្ទីរពេទ្យហើយដោយសារខាងខ្ញុំគឺជាមន្ទីរពេទ្យដែលសហការគ្នាអញ្ចឹងវាការចំណាយច្រើនទៅលើការជួលអគារហើយនឹងផ្សេងគឺចំណាយធំអញ្ចឹងមិនមែនដូចគ្រូពេទ្យអាជីពគាត់បើកសម្រាប់តែនៅ clinic គាត់មានផ្ទះខ្លួនឯងអញ្ចឹងគាត់អត់សូវមានហានិភ័យទេក៏ប៉ុន្តែនៅពេលដែលជំងឺ Covid នេះយើងជាអ្នកថ្នាក់ដឹកនាំជាទូទៅយើងត្រូវមើលទៅលើគោលការណ៍របស់ក្រសួងអញ្ចឹងយើងបត់បែនទៅតាមគោលការណ៍របស់ក្រសួងថាតើក្រសួងគាត់ជំរុញឲ្យខាងមន្ទីរពេទ្យឯកជនហ្នឹងធ្វើអ្វីខ្លះហើយជួយគាត់ដោយវិធីណាអញ្ចឹងសម្រាប់មន្ទីរពេទ្យអ្នកទេពប៉ះពាល់ខ្លាំងមែនតើដោយតែមន្ទីរពេទ្យផ្សេងប៉ុន្តែយើងព្យាយាមថាក
កន្លែងយើងគឺ safety អញ្ចឹងកន្លែងយើង safety យើងត្រូវមានយន្តការថាតើធ្វើ safety ដោយវិធីណាគឺយើងធ្វើតាមក្រសួងណែនាំយើង3កុំ3ការពារហ្នឹងហើយយើងរៀបចំអ្វីដែលយើងសំខាន់បំផុតគឺយើងត្រូវតែការពារបុគ្គលិករបស់យើងជាពិសេសគឺគ្រូពេទ្យហើយនិងអ្នកថែទាំធ្វើម៉េចឲ្យគាត់សុវត្ថិភាពព្រោះបើយើងនិយាយគឺជាគ្រឿងក្នុងរបស់យើងត្រូវការពារគាត់ធ្វើម៉េចកុំឲ្យឆ្លងករណីដែលគាត់ឆ្លងធ្វើឲ្យយើងអត់មានកម្លាំងពលកម្មក្នុងការធ្វើទេអញ្ចឹងណាហើយទន្ទឹមនោះគឺខាងមន្ទីរពេទ្យនេះទៀតព្យាយាមធ្វើ online medicine ហៅ online medicine មានន័យថាការព្យាបាលតាមរយៈទូរស័ព្ទដោយសារយើងប្រជាជនយើងអត់ទាន់បានយល់ដឹងថាតើយើងត្រូវ consultant តាម online ដោយវិធីណាទេគាត់ត្រូវការដាក់ Zoom ឬក៏ Skype ឬក៏ Facebook conference ឬក៏ Google Meet អីគាត់អត់សូវចេះទេអញ្ចឹងយើង support បានគាត់តែគេហៅថា telemedicine មានន័យថា call ទៅគាត់ហើយយើងបង្កើតសេវារបស់យើងមួយបុគ្គលិកយើងទៅពេលខ្លះយើងបញ្ជូនថ្នាំទៅឲ្យគាត់ហើយនឹងពេលខ្លះយើងទៅពិនិត្យឈាមនៅកន្លែងផ្ទះរបស់គាត់ប៉ុន្តែក្នុងរយៈពេលហ្នឹងគឺអត់ជោគជ័យទេយើងធ្វើ telemedicine ហ្នឹងអត់ជោគជ័យទេអញ្ចឹងណាហើយយើងក៏បដូរបែបបត់មកព្យាបាលបែបនៅខាងមុខដែលយើងឃើញទីពេទ្យមួយចំនួនក៏ដាក់តង់ពីមុខហ្នឹងគឺដើម្បីបញ្ជាការឆ្លងហើយនឹងតាមគោលការណ៍របស់ក្រសួងអញ្ចឹងប៉ុន្តែដែលចៃដន្យនៅទីពេទ្យខាងនេះទេពយើងមានឈ្មោះហើយការទុកចិត្តរបស់យើងហើយនឹងការបង្កើតភាពទុកចិត្តហើយនឹង safety របស់គាត់អញ្ចឹងភ្ញៀវរបស់យើងនៅតែប្រហែលជា2-3 ខែក្រោយមកគឺអ្នកជំងឺគាត់វិលមកបន្តិចដងមកវិញអញ្ចឹងយើងអាចទុកនៅឋានការនឹងបានហើយនៅតាមពេលហ្នឹងយើងរាល់អ្វីយើងត្រូវការកាត់ចំណាយសូម្បីតែសុំជួលថ្លៃអាគារដែលថ្លៃយើងសុំបាន 50% ឬអីចេះអូនដែរណាយើងអត់លុយមែនបាទអរគុណចាសំណួរចុងក្រោយដែលអត់លឺសំណួរចុងក្រោយដែលខ្ញុំចង់សួរតកាន់បងទាំង3រូបគឺថានៅក្នុងនាមបងគឺជាអ្នកដឹកនាំក៏ជាអ្នកគ្រប់គ្រងមួយរូបតើបងយល់ថាចំណុចណាខ្លះដែលបញ្ជាក់ថាមនុស្សម្នាក់គឺជាធនធានមនុស្សមានគុណភាព So I would like to ask the question to everyone that how do you identify qualified human resources? Paul, how much support you will give? For me, we always say the people we hire, the first point is not the skills they have for the certain job, because that's one thing we can train. Our staff, when we hire somebody, they have to be reliable and they have to be trustworthy. Because if I can count on my staff, we can move forward together. The skills they bring doesn't have to be all. We can train every staff, because training the staff, your own staff, means improving the quality of the business. If you only hire well-trained, finish-trained staff, you can't improve, you can't show them more. So if you train your own staff, on one side you can improve your own business, on the other hand you can improve the life from your staff. So it's much more important to have reliable staff, you have staff who can move on with you together. Yes. ចឹងគាត់ចង់មានន័យថានៅក្នុងការដែលកំណត់ធនធានមនុស្សថាជាមនុស្សដែលមានគុណភាពឬក៏អត់គឺ
មុនដំបូងគឺគាត់មិនមើលទៅលើ skill របស់មនុស្សមុនទេគឺគាត់ត្រូវការមើលទៅលើថាតើមនុស្សហ្នឹងអាចទុកចិត្តបាន trustworthy ឬ reliable បានឬក៏អត់បន្ទាប់មកគឺគាត់មើលទៅលើ skill ពីព្រោះ skill គឺជាអ្វីដែលយើងអាចបង្ហាត់បង្រៀនបន្ថែមតាមពីលើនឹងទៅទៀតបានបងចាក់យ៉ាសូមមានប្រសាសន៍ចាអរគុណអូនវលៈសម្រាប់ខ្ញុំវិញដោយសារធនធានមនុស្សគឺសំខាន់នៅក្នុងអាជីវកម្មសំខាន់ដូចចំណែកនៅក្នុងការធ្វើទីផ្សារឬក៏ហិរញ្ញវត្ថុផងដែរវាជាផ្នែកមួយអញ្ចឹងសម្រាប់ខ្ញុំបុគ្គលិកដែលខ្ញុំគិតថាជាធនធានមនុស្សសម្រាប់ business របស់ខ្ញុំគឺខ្ញុំមើលទៅលើ3ចំណុចទី1 K SA K គឺបានន័យថាខ្ញុំមើលទៅលើចំណេះដឹងហើយនិងបទពិសោធន៍គាត់ឧទាហរណ៍ថាខ្ញុំត្រូវការអ្នកគិតលុយម្នាក់អញ្ចឹងអ្នកគិតលុយមិនអាចរៀនចាប់ថ្នាក់ទី1ទី2ខ្ញុំជ្រើសរើសគាត់មកឯងអញ្ចឹងខ្ញុំមើលទៅលើការចំណេះដឹងគាត់យ៉ាងហោចណាស់ក៏រៀនចាប់ថ្នាក់ទី9ឬថ្នាក់ទី12ដែរហើយបើសិនជាគាត់ធ្លាប់មានបទពិសោធន៍ធ្វើកណន័យនៅកន្លែងណាមួយគឺរត់តែប្រសើរទី2ទៀតគឺយើងមើលទៅលើ S បានន័យថា skill តើគាត់មានជំនាញខ្លះនៅក្នុងការគិតលុយហ្នឹងទេចាបើអត់មានទេគឺតកតងនឹង skill ហ្នឹងគឺខ្ញុំបង្ហាត់បង្រៀនបន្ថែមទៀតហើយទី3ដែលសំខាន់បំផុតគឺ attitude គាត់ចាពីព្រោះរយៈពេល5ឆ្នាំដែលខ្ញុំបើក business តកតងនឹង attitude ហ្នឹងគឺខ្ញុំតែងតែសាក់លបងឲ្យគាត់ធ្វើការ3ខែកំឡុងពេល3ខែប្រសិនបើ attitude គាត់អត់ល្អទេគឺខ្ញុំមិនអាចទទួលគាត់ឲ្យធ្វើបន្តទៀតទេពីព្រោះបុគ្គលិកខ្លះអេរយាប័តមកធ្វើការគឺគាត់អត់ស្មោះត្រង់អេរយាប័តហើយគាត់ខ្ជិលគាត់ចង់អត់អភិវឌ្ឍខ្លួនអីចឹងណាអញ្ចឹងនេះគឺជាកលឹះសំខាន់ដែរសម្រាប់បងប្អូននិស្សិតតកតងនឹង attitude អេរយាប័តហ្នឹងគឺសំខាន់ខ្លាំងមែនទែនចាអញ្ចឹងពេលដែលពួកគាត់មានទាំង3ហ្នឹងហើយសរុបចុងក្រោយគឺលទ្ធផលឧទាហរណ៍ថាខ្ញុំជួលគាត់មួយខែ$300មកធ្វើការឲ្យហាងខ្ញុំប៉ុន្តែលទ្ធផលដែលគាត់ធ្វើហ្នឹងគឺអត់បាន300ហ្នឹងទេអញ្ចឹងយើងគាត់អាចទទួលយកគាត់ដែរអញ្ចឹងបុគ្គលដែលជាធនធានគឺគាត់អាចធ្វើការដែលអាចបង្កើតជាប្រយោជន៍ឲ្យយើងលើសពីត្រឹម$300ឬលើសពី$300បានយើងអាច support គ្នាទៅវិញទៅមកបានចាអញ្ចឹងខ្ញុំតែងតែមើលទៅលើ3ចំណុចហ្នឹងហើយបន្ទាប់ពី3ខែគឺលទ្ធផលដែលគាត់បង្កើតបានសម្រាប់សមិទ្ធផលហាងរបស់ខ្ញុំចាអរគុណហ្នឹងហើយយ៉ាអត់លឺទៀតហ៎ហៅឡូបាទហ្នឹងអរគុណម្ដងទៀតសម្រាប់ការមើលធនធានមនុស្សគឺខ្ញុំមានដោយសារខ្ញុំជាអ្នករកស៊ីគ្នាទីមួយខ្ញុំចង់បង្ហាញពីតើយើងទៅមើលអ្នកចូលគ្នាដោយវិធីណាចូលហ៊ុនគ្នាដោយវិធីណាក្រុមការងារយើងដោយវិធីណាអញ្ចឹងជាទូទៅជាបទពិសោធន៍របស់ខ្ញុំគឺដោយសារខ្ញុំធ្វើការនៅរយៈពេលប្រហែលជា10ឆ្នាំអញ្ចឹងខ្ញុំព្យាយាមមើលទៅលើទីមួយគឺ principle ហ្នឹងមានន័យថាគាត់មានជំនាញអីគេបើយើងនិយាយថា hard skill soft skill ណាអញ្ចឹង principle ហ្នឹងគឺក៏ហៅ hard skill ហ្នឹងអញ្ចឹងគាត់មានជំនាញអីគេហើយគាត់ជំនាញហ្នឹងគាត់បកកែលើគេអត់នៅកន្លែងហ្នឹងបកកែលើគេអត់ហើយតើយើងធ្វើម៉េចដឹងថាគាត់បកកែលើគេទីមួយគឺស្នាដៃរបស់គាត់នៅកន្លែងការងារហើយក្នុងចំណោមឧទាហរណ៍ខ្ញុំថាអ្នក finance ធ្វើម៉េចដឹងថាអ្នក finance នឹងបកកែអញ្ចឹងគឺស្នាដៃរបស់គាត់ស្នាដៃរបស់គាត់ហើយនឹងការព្យាយាមរបស់គាត់ហើយទី2ដោយសារខ្ញុំធ្វើការជាមួយគ្នាយើងមានពេលវេលាមើលគ្នាច្រើនអញ្ចឹងយើងអង្គុយញ៉ាំមួយគ្នាយើងធ្វើការមួយគ្នាសិតតែមើលគ្នាទៅវិញទៅមកមិនមែនតែយើងមើលគេមើលយើងអញ្ចឹងយើងក៏ត្រូវមើលដូចគ្នាអញ្ចឹងទី2គឺគេហៅ soft skill ហ្នឹងមានន័យថាតំណែងរបស់គាត់ appearance របស់គាត់ហ្នឹងថាជាមនុស្សងាយស្រួលនិយាយគ្នាអត់ហើយគាត់ make easy អត់ហើយគាត់ឲ្យតម្លៃយើងទៅវិញទៅមកអត់អាហ្នឹងគឺខ្ញុំមើលសម្រាប់អ្នករកស៊ីគឺយើងមើលប៉ុណ្ណឹងប៉ុន្តែត្រូវការពេលវេលាដើម្បីមើលមិនមែនមើលមួយឆ្នាំឬក៏2ឆ្នាំអីទេមើលមួយឆ្នាំ2ឆ្នាំពេលខ្លះអាចខុសអញ្ចឹងបាទនៅពេលដែលយើងរកស៊ីជាមួយគ្នាបានដឹងថាពិបាកអញ្ចឹងសម្រាប់បុគ្គលិកវិញគឺខ្ញុំក៏មើល principle ដែរ principle មានន័យថាគាត់
រៀនអីជំនាញអីគេហើយទី2ទៀតយើងទៅមើលអភិរក្សរបស់គាត់តើអភិរក្សរបស់គាត់ហ្នឹងសូយើងយ៉ាងម៉េចគាត់មានន័យថាឆ្មៃឬក៏គាត់បែប float boat ឬក៏បែបណាអញ្ចឹងយើងមើលទៅតាម personality របស់គាត់ហើយបន្ទាប់មកយើងក៏អត់ទាន់សម្រេចចិត្តទេគឺអញ្ចឹងជាទូទៅនៅក្រុមហ៊ុនត្រូវឲ្យគាត់មាន probationary 3 ខែហ្នឹងគឺយើងចង់ដឹងថាតើ skill ដែលគាត់បាន certificate ហ្នឹង principal របស់គាត់ហ្នឹងតើគាត់មាន level កម្រិតណាបើយើងប្រៀបធៀបទៅជាមួយនឹងបុគ្គលិកចាស់របស់យើងហើយនឹងជាបទពិសោធន៍របស់យើងតើគាត់កម្រិតណាមានជំនាញកម្រិតណាហើយទី2អភិរក្សរបស់គាត់ហ្នឹងគាត់ជាមនុស្សដែលធ្វើការជាក្រុម make easy សម្រាប់អ្នកជុំវិញហើយគាត់ទទួលបានស្នាដៃអត់នៅពេលគាត់ធ្វើការអញ្ចឹងក្នុងរយៈពេល3ខែនេះបើខ្ញុំផ្ទុយបងតិចខ្ញុំអត់គិតថាគាត់ទៅរកលុយយកបានច្រើនទេគឺយើងចង់ដឹងថាតើគាត់មានចំណេះដឹងក្នុងបំពេញការងារ skill របស់គាត់បានកម្រិតណាអញ្ចឹងហើយយើងឲ្យឱកាសគាត់មានន័យថាបើសិនជាគាត់ជាប់នៅ probationary របស់យើងហើយយើងមើលបន្តទៀតបើអត់ជាប់ទេយើងបន្តឲ្យគាត់3ខែទៀតឬក៏បើសិនជាគាត់យ៉ាប់ខ្លាំងយើងសូមបញ្ឈប់គាត់ត្រឹមហ្នឹងបាទអរគុណអរគុណបងចឹងអ្វីដែលបងបានបកស្រាយខាងលើគឺនៅក្នុងការមើលទៅលើធនធានមនុស្សគឺសំខាន់បំផុតគឺមានដូចជាattitude របស់ពួកគាត់ skills ក៏ដូចជា knowledge របស់ពួកគាត់នៅក្នុងការបំពេញការងារឬកាតព្វកិច្ចណាមួយនៅក្នុងពេលនេះដែរនាងខ្ញុំក៏សូមឲ្យទស្សនិកជនអាចសួរសំណួរមកកាន់វាគ្មិនកិត្តិយសរបស់យើងបាន So I would like to give our audiences some opportunity to ask our panelists some of the questions they wanted to. សូមគោរពនឹងជំរាបសួរដល់លោកគ្រូអ្នកគ្រូដែលជាក្មេងទាំងអស់និងសូមគោរពនឹងជំរាបសួរដល់បងប្អូននិងមិត្តភ័ក្តិទាំងអស់នៅក្នុងការសិក្សាសាលានេះបាទខ្ញុំសូមមានសំណួរ2ទី1គឺសូមសួរទៅខាងលោកគ្រូវិក្កាមសេរីវុឌ្ឍបាទរាវុធទី1ខ្ញុំសួរថាខ្ញុំសូមថ្លែងអរគុណដែលលោកគ្រូមានខាងផ្នែកមួយដែលថាជួយខាងinsurance ខាងផ្នែកអ្នកដែលខាងខ្វះខាតឬក៏អ្នកដែលក្រីក្រក្នុងចំណុចនេះមួយប៉ុន្តែខ្ញុំចង់សួរសំណួរនឹងថាតើអ្នកដែលខ្វះខាតឬក៏អ្នកដែលក្រីក្រអ្នកមានជំងឺដែលមិនមានលទ្ធភាពតើគួរធ្វើយ៉ាងម៉េចដើម្បីអាចចូលត្រង់កន្លែងនោះបាននេះគឺសំណួរសម្រាប់លោកគ្រូរាវុធទី2សម្រាប់អ្នកគ្រូចក្រយាបាទចង់សួរថាតើយើងគួរធ្វើយ៉ាងម៉េចដើម្បីឲ្យមនុស្សបានថាមនុស្សជំនាន់ក្រោយឬក៏ដើម្បីបង្កើតធនធានមនុស្សឲ្យបានល្អតើយើងគួរធ្វើយ៉ាងម៉េចដើម្បីឲ្យមនុស្សជំនាន់ក្រោយហ្នឹងយើងគួរតែចំណាយទៅលើអ្វីខ្លះដើម្បីឲ្យធនធានមនុស្សជំនាន់ក្រោយបានដើរទៅល្អច្រើនបាទសូមអរគុណច្រើនណែអរគុណសំណួរវាឆ្លើយណាសូមបញ្ជាក់បន្តិចថា insurance នេះគឺមិនមែនខ្ញុំជាអ្នកផ្ដល់ឲ្យទេគឺរដ្ឋាភិបាលគឺគាត់មានហៅបសសអញ្ចឹងបសសគេចែកចេញជាពីរបសសមួយសង្គមកិច្ចមានន័យថាយើងប្រជាជនយើងទទួលបានដោយអត់បានបង់ជាប្រាក់អីទេប៉ុន្តែមួយទៀតគឺម្ចាស់ក្រុមហ៊ុនជាអ្នកបង់ប្រាក់សម្រាប់បុគ្គលិកអញ្ចឹងណាអញ្ចឹងគឺរដ្ឋាភិបាលត្រូវតម្រូវឲ្យម្ចាស់ក្រុមហ៊ុនដែលមាននយោមានន័យថាបុគ្គលិកចាប់ពីដូចជា7នាក់ឡើងទៅអញ្ចឹងណាអញ្ចឹង7នាក់ឡើងទៅត្រូវតែមានកាតព្វកិច្ចបង់លុយ insurance ឲ្យបុគ្គលិកហើយមួយទៀតបើសិនជាសន្តាគារឬក៏ restaurant លំដាប់បកាយឬក៏លំដាប់នៃសេវាកម្មដើម្បីឲ្យបុគ្គលិកគាត់ថែទាំបុគ្គលិកគាត់បានគាត់ទិញ insurance ត្រូវតែទិញ insurance មានកាតព្វកិច្ចមួយគឺទិញ insurance
ទិញឲ្យបុគ្គលិកគាត់ដើម្បីឲ្យគាត់ទៅព្យាបាលនៅទីពេទ្យឬក៏នៅទីពេទ្យរដ្ឋអញ្ចឹងណាសម្រាប់អ្នកដែលខ្វះខាតក្នុងការមើលជំងឺនេះមិនគាត់មិនដឹងថាតើគាត់ថាពេលអត់លុយគាត់អាចទៅមើលនៅទីពេទ្យនេះទេបានអត់អញ្ចឹងណានៅទីពេទ្យនេះទេគឺជាវិស័យឯកជនរកប្រាក់ចំណេញក៏ប៉ុន្តែចាប់ពីការបើកមកអ្នកដែលគាត់គ្មានថវិកាខាងទីពេទ្យខាងអ្នកទេពអត់ដែលទាលុយអ្នកជំងឺមុននេះខាងខ្ញុំអត់បានតែទាលុយអ្នកជំងឺមុននេះតើពេលគាត់មើលហើយបានយើងគិតលុយគាត់ហើយពេលខ្លះបើនិយាយពីប្រវត្តិមុនគឺអ្នកជំងឺគាត់មកទីពេទ្យខ្ញុំច្រើនហើយអត់បានបង់លុយហើយមកហើយមានកូនមានចៅទៀតអញ្ចឹងអត់មានលុយហើយគាត់ទៅបន្ទប់ VIP ទៀតហៅ private ទៀតអញ្ចឹងហើយគាត់មានតាំងពីកូនតាំងពីអីហើយយើងអាចបានតឹងរឹងដល់ថ្នាក់តាំងទៅតែឲ្យគាត់បង់លុយគឺអត់ទេគឺភាគច្រើនគឺយើងជួយហើយនៅមន្ទីរពេទ្យនេះទេមានសេវាហ្វ្រីគឺសម្រាប់វះឆែបមាត់ក្អមមាត់គឺហ្វ្រីហើយយើងបើសិនជាគាត់នៅស្រុកនៅឆ្ងាយនៅអីយើងអាចមានផ្ដល់ថវិកាឲ្យគាត់ញ៉ាំបាយឬក៏ការធ្វើដំណើរអញ្ចឹងសម្រាប់បងប្អូនមានខាងវះកាត់ក្អមមាត់មានន័យថាឆែបមាត់ណាឆែបមាត់ឆែបក្អមមាត់អានឹងយើងអាចទៅព្យាបាលនៅមន្ទីរពេទ្យនេះទេហ្វ្រីហើយអានឹងខាងមន្ទីរពេទ្យបានសហការជាមួយនឹងអង្គការស្មៃត្រែនហើយគេជួយឧបត្ថម្ភទៅលើអ្នកជំងឺដែលគាត់ឆែបមាត់ក្អមមាត់ហើយសម្រាប់អ្នកដែលគាត់គ្មានលទ្ធភាពគាត់អាចទៅមន្ទីរពេទ្យអ្នកទេបានយើងអាចទៅពិគ្រោះគាត់តើយើងអាចកន្សាលគាត់តើអាចតាក់ទងខ្ញុំដោយសារនៅក្នុងជាលក្ខណៈឯកជនអញ្ចឹងបើសិនជួបបុគ្គលិកខ្ញុំគាត់នឹងធ្វើតាមគោលការណ៍អញ្ចឹងពេលខ្លះគាត់មិនអាច discount ឲ្យបានទេអញ្ចឹងប៉ុន្តែអាចជួបខ្ញុំដើម្បីពិភាក្សាតើគាត់គួរតែទៅកន្លែងណាហើយមន្ទីរពេទ្យនេះទេអាចជួយគាត់បានកម្រិតណាដោយសារខ្ញុំខាងមន្ទីរពេទ្យខ្ញុំស្គាល់កន្លែងណាដែលអាចទទួលបងប្អូនដែលគាត់មិនមានថវិកាគ្រប់គ្រាន់អញ្ចឹងយើងអាចទេមកខ្ញុំដើម្បីខ្ញុំអាចជួយកន្សាលហើយរកវិធីថាជួយគាត់ដោយវិធីណាបាទអរគុណចាអរគុណច្រើនចំពោះបងប្រុសដែលបានសួរសំណួរមួយដែលមានសារៈប្រយោជន៍ខ្លាំងមែនទែនចំពោះអ្នកទាំងអស់គ្នាដែលបានចូលរួមនៅក្នុងថ្ងៃនេះចឹងដើម្បីជាកាដូចាខ្ញុំសូមអញ្ជើញបងប្រុសឡើងមកមុខតិចមកចាពិតជាអរចាគាត់ក្លាហានហើយទន្ទឹមនឹងគាត់ហ៊ានសួរសំណួរដ៏មានសារៈប្រយោជន៍គាត់នឹងមានឱកាសបានឡើងមកឈរនៅខាងមុខដើម្បីបង្ហាញអ្នកទាំងអស់គ្នាចាគាត់រៀនឆ្នាំទីម៉ានដែរអូនឈ្មោះអីហើយរៀនឆ្នាំទីម៉ានឲ្យចាជួយទៅនឹងក៏បានដែរចាឲ្យសូមណែនាំខ្លួនតិចមកឈ្មោះអីហើយរៀនឆ្នាំទីម៉ានសូមគោរពនឹងជម្រាបសួរដល់លោកគ្រូម្ដងទៀតអ្នកគ្រូម្ដងទៀតហើយនឹងមិនលោកគ្រូទាំងអស់នឹងបងប្អូនដែលជាដែលមកចូលរួមសិក្ខាសាលាទាំងអស់គ្នាព្រមទាំងប្រជាជនមួយអង្គគូបានចូលអង្គមួយអង្គខ្ញុំបានឈ្មោះសុកសារ៉ាហើយខ្ញុំបានរៀនខាងផ្នែកទេសចរអានេះថាទេសថាកិច្ចសាគារនិងទេសចរហើយនេះគឺអង្គដែលរៀននៅឆ្នាំទី4បាទចាអរល្អមែនទែនចាសូមតាក់ដៃឲ្យគាត់មួយមកចាអាចចុះទៅក្រោមបានចាអរគុណហើយខ្ញុំនឹងឆ្លើយនៅសំណួរបងអូនថាតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យមនុស្សហ្នឹងមានធនធានដើម្បីបង្កើតនៅធនធានមនុស្សចាសំណួរដែលបងអូនបានសួរអ្នកគ្រូគឺបងអូនបានឆ្លើយខ្លួនឯងហើយចាទី1ពេលដែលយើងហ៊ានក្លាហាននៅសួរនៅសំណួរមួយដែលមានសារៈប្រយោជន៍វាជាអត្តពលទៅដល់អ្នកផ្សេងទៀតចាអញ្ចឹងបានន័យថាពេលដែលយើងធ្វើអ្វីមួយដែលជាគំរូទៅដល់អ្នកផ្សេងទៀតអញ្ចឹងធ្វើឲ្យអ្នកផ្សេងទៀតហ្នឹងមើលនៅអ្វីហ្នឹងហើយបង្កើតនៅគំនិតឬក៏បរិយាកាសថ្មីធ្វើឲ្យគាត់ហ្នឹងអាចคล้ายទៅជាធនធានមនុស្សជាស្ដែងដោយកម្មវិធី ASIP ចាគឺជាកម្មវិធីមួយ
ដែលបង្កើតឡើងដើម្បីអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាចរៀនសូត្រហើយនឹងបង្កើតទៅជាធនធានមនុស្សអញ្ចឹងដូចខ្ញុំប្រាប់ថាការសិក្សាការទទួលនៅគំនិតថ្មីបរិយាកាសថ្មីនឹងធ្វើឲ្យយើងក្លាយទៅជាមនុស្សថ្មីប្រសិនបើថ្ងៃនេះអ្នកទាំងអស់គ្នាមិនបានមកចូលរួមនៅនេះទេឧទាហរណ៍អ្នកទាំងអស់គ្នាទៅអង្គុយមើលគេលេងបៀលេងអាប៉ោងតើថ្ងៃក្រោយទៅមួយខែក្រោយមកមួយឆ្នាំក្រោយមកតើអ្នកទាំងអស់គ្នាអាចក្លាយទៅជាគេហៅថាសហគ្រិនម្នាក់ឬក៏តកែម្នាក់អីកើតអត់មិនក្លាយទៅជាអ្នកលេងល្បែងចឹងទៅឬក៏យើងថាថ្ងៃនេះខ្ញុំតនេថ្ងៃអាទិត្យខ្ញុំនាំមិត្តភ័ក្តិផឹកស៊ីវិញចាអញ្ចឹងបានន័យថាអ្វីដែលទទួលបានហ្នឹងគឺត្រឹមផឹកស៊ីនឹងឯងចាដូច្នេះហើយកន្លឹះដើម្បីបង្កើតធនធានមនុស្សគឺមានតែការសិក្សាចាយកខ្លួនមករៀនដូចខ្ញុំបាននិយាយថាខ្ញុំគ្មានអ្វីទាំងអស់ជីវិតរបស់ខ្ញុំគឺពិបាកមែនទែនហើយមានអ្នកផ្សេងទៀតពិបាកជាងខ្ញុំទៀតប៉ុន្តែអ្វីដែលធ្វើឲ្យយើងមានថ្ងៃនេះគឺខ្លួនយើងចាដំបូងគឺខ្លួនយើងប្រសិនបើខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាអូនងើបឈរឡើងបើអូនអត់ងើបឈរឲ្យខ្ញុំជួយមិនបានអញ្ចឹងគឺផ្ដើមពីខ្លួនយើងចាបើអូនចង់ងើបឈរអូនងើបឈរអូនចង់ក្លាយទៅជាធនធានមនុស្សដែលមានសារៈសំខាន់នៅក្នុងសង្គមអូនអាចធ្វើបាន Yes dear to dream យ៉ាអរគុណ But this one is okay. No, it's fine, it's fine. បានជាដំបូងខ្ញុំសូមគោរពជំរាបសួរលោកបេក្ខជនទាំង4និងបាទនឹងសិស្សានុសិស្សដែលមានវត្តមាននៅក្នុងកម្មវិធីនេះបាទខ្ញុំបានជួបមកចំនួនមានសំណួរ2ដើម្បីសួរទៅអ្នកមិនសំណួរទី1គឺចង់សួរទៅខាងបងចក្រិយាបាទដែលសំណួរចង់សួរថាក្នុងនាមបងជាសហគ្រិនស្ត្រីមួយរូបតើបងមានចក្ខុវិស័យក៏ដូចជាគំនិតវិជ្ជាជីវៈខ្លះក្នុងការជួយលើកទឹកចិត្តទៅដល់សហគ្រិនស្ត្រីដែលគាត់ចង់កាត់អាជីវកម្មក៏ដូចជាគាត់មានបញ្ហានៅក្នុងអាជីវកម្មបាទហើយសំណួរទី2ខ្ញុំចង់សួរទៅលោក Mr. Phol ថាក្នុងនាមលោកជាជនជាតិបរទេសដែលមកបរិយាកាសនៅប្រទេសកម្ពុជាដែលផ្សេងពីប្រទេសរបស់ខ្លួនតើការស្ថាបអាជីវកម្មរបស់លោកតើលោកជួបប្រទេសនៅបញ្ហាអ្វីខ្លះបាទចឹងអាចសំណួរអាចសូម Mr. Phol ឆ្លើយមកបាន Mr. Phol Okay, the question was addressed to you and asking that since you are one of a foreigner who moved to Cambodia and starting businesses in Cambodia, what were your initial hardship that you encounter in establishing that business? When I came to Cambodia to start a business, I started small. I think that was for us important. We had the idea, we knew what we want to do, we believed in our plan, in our business, but we knew also we have to grow slowly. Because on the way when you start your business, you will make mistakes. The bigger you start, the bigger your mistakes will be. So what we did, we started small with a very small training restaurant with not many trainees to train, because at the end, numbers are not important. The quality is important and the success, the forward moving is important. And that's why we started small. We started with 2 trainees and we started with 5 staff. Before COVID, we had 30 staff and 17 trainees. That was an improvement over 8 years. And I think that it's important. It's not important how big you start. It's important that you grow step by step. And that's what we tried. And on our way the last 10 years, we made many mistakes. We learned out of our mistakes and
we didn't give up, and that's important. All of you will make mistakes on your way. You will fall, and you will get up, and you can move on. That's what is important, and that's what us still keep here. That's why even with COVID, we are still here, and we still train trainees, and we still have staff who have an income, because a lot is coming on the way. But as long as you move forward, you will improve. ប្រសាសន៍ដែលគាត់បាននិយាយអំបីមិញគឺគាត់ចង់សម្ដៅថានៅពេលដែលគាត់ចាប់ផ្ដើមបើកលើកទី1គឺគាត់បានចាប់ផ្ដើមពីចំណុចយឺតបំផុតគឺគាត់ចាប់ផ្ដើមទូចបំផុតចឹងមានន័យថាគាត់ចាប់ផ្ដើមបន្តិចម្ដងគឺគាត់អត់ចាប់ផ្ដើមចាប់ធំទេគឺគាត់ព្យាយាមនៅក្នុងការបង្រៀន trainee របស់គាត់ពី5នាក់រហូតដល់ចំនួននឹងអាចកើនឡើងរហូតដល់ទោះបីជាមានការរាតត្បាតនៃជំងឺ Covid ក៏ដោយប៉ុន្តែ restaurant ភោជនីយដ្ឋានរបស់គាត់គឺអាចសម្របខ្លួនបានជាមួយនឹងការរីករាលដាលនៃជំងឺមួយនេះបានចាអរគុណច្រើនចំពោះសំណួរបងប្រុសដែលបានសួរថាក្នុងនាមជាសហគ្រិនស្ត្រីម្នាក់តើបងមានទស្សនៈវិស័យបែបណាដើម្បីជួយសហគ្រិនស្ត្រីផ្សេងទៀតចាជាដំបូងគឺចាប់ផ្ដើមពីនិស្សិតស្ត្រីដែលគាត់នឹងរៀនចប់ហើយគាត់ចង់ក្លាយទៅជាសហគ្រិនស្ត្រីអ្នករកស៊ីឬក៏ម្ចាស់អាជីវកម្មអញ្ចឹងខ្ញុំសូមផ្ដាំទៅបងប្អូននិស្សិតថាពេលដែលបងប្អូនរៀនឆ្នាំទី1អាចចាប់ផ្ដើមធ្វើការងារយកបទពិសោធន៍ចាធ្វើការងារកាន់តែច្រើនឲ្យបានច្រើនកាន់តែល្អពីព្រោះបទពិសោធន៍នឹងឯងនឹងជាគ្រឿងផ្សំដែលធ្វើឲ្យយើងក្លាយទៅជាសហគ្រិនម្នាក់ពេលដែលយើងក្លាយទៅជាម្ចាស់អាជីវកម្មមួយយើងនឹងយល់អារម្មណ៍ថាតើបុគ្គលិកដែលគាត់មកធ្វើការជាមួយយើងគាត់ទទួលអារម្មណ៍បែបណាពីព្រោះខ្ញុំរាល់ថ្ងៃពេលដែលខ្ញុំបានមានបុគ្គលិកគឺគាត់ធ្វើការឲ្យខ្ញុំយូរយ៉ាងតិចបំផុតក៏2ឆ្នាំដែរពីព្រោះតែយើងយល់ពីអារម្មណ៍របស់គាត់ចាគាត់ធ្វើការឲ្យយើងមិនត្រឹមតែចង់បានតលុយប៉ុណ្ណឹងទេពីព្រោះយើងធ្លាប់ធ្វើការឲ្យគេយើងយល់ពីអារម្មណ៍ហ្នឹងថាប្រាក់ខែតិចតួចចាពិបាកប៉ុណ្ណាយកទៅបង់ថ្លៃផ្ទះជួលផងអីផងអញ្ចឹងខ្ញុំតែងតែ support គាត់តាំងពីអាហារញ៉ាំប្រាក់ខែហើយ take care គាត់ចាហើយកន្លែងនេះឯងបានជាថាអ្វីដែលយើងចាប់ផ្ដើមគឺយើងធ្វើការយកប័ណ្ណពិសោធន៍សិនទៅមុននឹងយើងក្លាយទៅជាម្ចាស់អាជីវកម្មណាចាហើយទស្សនៈរបស់វិស័យរបស់ខ្ញុំគឺខ្ញុំនឹងក្លាយទៅជាស្ត្រីគេហៅសហគ្រិនស្ត្រីគំរូម្នាក់នៅក្នុងតំបន់របស់ខ្ញុំហើយជាក់ស្ដែងខ្ញុំបានធ្វើហើយចាខ្ញុំបានចូលរួមដឹកនាំសមាគមសហគ្រិនស្ត្រីកម្ពុជាចារយៈពេល2ឆ្នាំហើយពីមុនមកខ្ញុំចូលរួមធ្វើជាទីប្រឹក្សានៅសមាគមសហគ្រិនស្ត្រីវ័យក្មេងចានៅក្នុងខេត្តសៀមរាបដែលពួកគាត់ភាគច្រើនជានិស្សិតហើយនិងអ្នក start business ផងដែរចាហើយ President SYWE Hub គាត់នៅខាងក្រោយចាអ្នកស្រីកញ្ញាណាតាលីចាសូមផ្ទះដៃអបអរសាទរគាត់មួយចាគាត់ម្ចាស់អាជីវកម្មទៀខ្វៃ Fager ចាហើយអ្វីសកម្មភាពអ្វីដែលយើងធ្វើទាំងអស់នេះវាអត់បានលុយទេចាអ្វីដែលអាចរកចំណូលបានគឺអាជីវកម្មរបស់យើងសួរថាចុះហេតុអីបានជាយើងធ្វើពីព្រោះតែចំណង់ក្តីសម័យការចង់ឲ្យស្ត្រីទាំងអស់បង្វិលចង្ក្រានជុំអត់ចាខ្ញុំមកក្មេងឆោតខ្ញុំយកចង្ក្រានមកដាក់នៅផ្ទះហើយខ្ញុំដើរជុំវិញពី3ដងមិនដឹងហេតុអីក៏មិនជុំចាហើយមួយទៀតក៏និយាយថាស្ត្រីមិនបាច់ទៅណាឆ្ងាយទេគេហៅទៅមិនបានឆ្ងាយខ្ញុំធ្លាប់ទៅប្រាប់គេអ្នកចិត្តផ្ទះថាខ្ញុំនឹងរៀនឲ្យចប់ប៉ុន្តែខ្ញុំមិនដឹងថារៀនចប់នឹងមិនហើយគេស្ដោះទឹកមាត់ចាស្ដោះទឹកមាត់ដាក់ខ្ញុំហើយនិយាយថាចង់រៀនឲ្យចប់មិនមើលដបូលផ្ទះខ្លួនឯងផងពេលភ្លៀងម្ដងអូកតេលរត់ចាតែខ្ញុំអត់ដែលគិតអញ្ចឹងខ្ញុំគិតថាខ្ញុំដឹងតែអាចធ្វើបានខ្ញុំមានអារម្មណ៍អញ្ចឹងចាជាក់ស្ដែងគឺខ្ញុំអាចធ្វើបានមែនប៉ុន្តែទន្ទឹមនឹងធ្វើបាន try the best ព្យាយាមឲ្យល្អបំផុតនៅអ្វីដែលយើងកំពុងតែធ្វើឬកំពុងតែមាននៅក្នុងថ្ងៃនេះចាហើយខ្ញុំចង់ឃើញស្ត្រីទាំងអស់
គឺគាត់អាចធ្វើបានចាមិនថាជាការងារជំនាញអីផ្សេងឬក៏คล้ายទៅជាម្ចាស់អាជីវកម្មចាប្រសិនបើស្ត្រីទាំងអស់សិស្សនិស្សិតគាត់ចង់ហើយតែគាត់ងងឹតគាត់អត់ដឹងថាកលេសទៅណាចានៅក្នុងខេត្តសៀមរាបមានសមាគមសហគ្រិនស្ត្រីមានយាកគេហៅថាសហគ្រិនវ័យក្មេងចានេះលោកគ្រូចាអញ្ចឹងអាចតំណាក់តំណងបានចាហើយមួយទៀតសមាគមសហគ្រិនស្ត្រីកម្ពុជាសាខាខេត្តសៀមរាប welcome អ្នកទាំងអស់គ្នាឲ្យចូលរួមចាស្ត្រីដើម្បីស្ត្រីដើម្បីអ្នកទាំងអស់គ្នាហើយមួយទៀតមានសមាគមសហគ្រិនស្ត្រីវ័យក្មេង SYW Hub ចាដែលអ្នកគ្រូ Natalie ជា President ជួយសិស្សនិស្សិតគឺយើង focus ទៅលើស្ត្រីតែម្ដងចឹងដូចខ្ញុំនិយាយប្រាប់ថាបរិយាកាសគឺសំខាន់យកខ្លួនឯងទៅនៅកន្លែងណាគឺអ្នកទាំងអស់1ឆ្នាំក្រោយមក3ឆ្នាំក្រោយមកអ្នកទាំងអស់គ្នានឹងคล้ายទៅជាអ្នកនឹងចាតែបើយើងអត់យកខ្លួនយើងទៅចូលនៅក្នុងចំណោមសហគ្រិនទេសួរថាយើងអាចคล้ายទៅជាមិនកើតវាពិបាកអញ្ចឹងពេលដែលយើងចូលទៅក្នុងចំណោមពួកគេហ្នឹងយើងនឹងឃើញឱកាសច្រើនយ៉ាលើសពីការរំពឹងទុកខ្ញុំបានធ្វើវាហើយចាអរគុណច្រើន I have 3 questions to Phol, and my name is Chakriya. I'm from Suki Investment. At Suki, we selling real estate, so we build a house and sell. So, first question, why your name restaurant is heaven? And what best food would you recommend at your restaurant? And in Cambodia, which tourist place that you like the most? Then so today the company won't tell hay một cái khang trong Suki Investment của bố xong tem luôn. Lại đi mua mới một con bố nó mấy bố biết mua mấy xưa để càng phố mua đi mua xưa hai đấy mà con đặt muaอาชีวกรรมกว่าทุ่งไฮเวนผู้ไอ้ทุ่งอาชีวกรรมชั่วสุดขันไฮตีปีตาโฮไอ้ได้กว่านังไงนวมผิวหรือกว่าลูกหลักทุ่งเก๋ทุ่งในสนามกว่าไฮจำนวนตีไว้ในทุ่งสุดท้ายแต่หมูกว่าตัวจะแต่เรียนไทยทางจีนเก๋เอาคนใจ Okay. The first question about the name I get asked a lot. When you look at the dictionary, haven means harbor, means oasis, means a safe place. And we try to create with haven on one side a safe place for young adults to grow, a safe place for young adults to learn and to move on with life. At the same time, we wanted to create a safe and relaxing oasis for the tourists, for our guests. When they, after a long day at the temples, they are exhausted, they just want to relax in a nice and peaceful environment, a peaceful oasis. So we are a haven on one side for our trainees who can learn in a safe place. On the other side, a relaxing, quiet oasis for our guests to have a nice lunch or a nice dinner. So it covers both parts. It covers the training part and it covers also the guest part. That's why haven. The second question, it's quite difficult to tell what I would recommend you from the menu. Just because if I would have something on our menu who is not good, I would take it off. So that's why you have either good things on your menu and you can recommend everything, or you take it away. For us, for everyone who wants to come once to Haven, you will see we have a kind of a weird menu. We have traditional Cambodian dishes. Since COVID, we have very traditional breakfast like kuitieu, bai srop. We also have Western dishes, and the reason is not to have food for everyone.
the reason is to have different kind of cuisine for our trainees to learn, because to make Cambodian dishes is a completely different way of cooking than to make Western dishes. So we have from different cuisine some special dishes so they can learn different kind of cooking techniques. The third question, what is my favorite place in Cambodia? I kind of have to say Siem Reap. Because otherwise, nobody here would be happy. I have to admit, I love Ratanakiri and Mondulkiri because it's peaceful. As during COVID, Siem Reap was very bad for business. It was very nice to be here because it was peaceful. High season before COVID was a different story. So high season before COVID, I would prefer Mondulkiri. But of course, Siem Reap is the place for me. ចាខ្ញុំសូមបកប្រែសម្រាប់សំណួរទី1គាត់បាននិយាយថាហើយផលដែលគាត់បានដាក់ឈ្មោះភោជនីយដ្ឋានគាត់ជា Heaven ពីព្រោះតាមវចនានុក្រម Heaven គឺមានន័យថាជាកន្លែងមួយដែលសុវត្ថិភាពសម្រាប់គាត់អ្វីដែលសុវត្ថិភាពគឺជាកន្លែងមួយសម្រាប់ឲ្យ trainee របស់គាត់មានអារម្មណ៍ថាសុវត្ថិភាពនៅក្នុងការទទួលយកក្រិចចំណេះដឹងដើម្បីអភិវឌ្ឍខ្លួនរបស់គាត់លូតលាស់បន្តទៅមុខទៀតហើយកន្លែង Heaven គឺជាកន្លែងមួយជាកន្លែងលំហែកាយនោះគឺផ្ដោតទៅលើភ្ញៀវដែលអញ្ជើញមកពិសានៅភោជនីយដ្ឋានរបស់គាត់ពីព្រោះថាគាត់ចង់ឲ្យភ្ញៀវចូលមកភោជនីយដ្ឋានរបស់គាត់មានអារម្មណ៍មួយថាកក់ក្ដៅមានអារម្មណ៍មួយថា relaxing ចាហើយសំណួរទី2គាត់បាននិយាយថាសម្រាប់មុខម្ហូបគាត់មិនហ៊ានជា recommend អ្វីនោះទេពីព្រោះគាត់ចង់ឲ្យមានជា combination របៀបខ្មែរក៏ដូចជារបៀបអឺរ៉ុបអញ្ចឹងវាទៅតាមចំណង់ចំណូលចិត្តរបស់អ្នកញ៉ាំដូចគ្នាហើយសម្រាប់ទី3គឺគាត់ស្រឡាញ់ស៊ីមរៀបប៉ុន្តែគាត់ក៏ស្រឡាញ់ខេត្តរតនគិរីក៏ដូចជាមណ្ឌលគិរីផងដែរមានសំណួរទៀតទេបងសូមសួរមួយដល់សួរទៅកាន់គាត់ថាតើជាទីតាំងគាត់នៅកន្លែងណាហើយតើមានលក្ខណៈអ្វីខ្លះដែលអាចឲ្យពួកយើងចូលរៀนធ្វើប្រព័ន្ធជាមួយនឹងគាត់ So she wants to ask you a question of where the location of your restaurant and what are the conditions that will allow them to go for trainings. The location from our restaurant is on the west side from Angkor High School. So it's most of you will know the Bean Embassy. We are right next to the Bean Embassy. We have a collaboration together with the Bean Embassy. The Bean Embassy is serving food from Haven, and Haven is serving coffee from the Bean Embassy. Because both have their strengths, and we work together with this part. The requirement for the training is, when we started, the main goal was to help young adults, disadvantaged young adults. We mainly work together with organization because the one thing we saw 10 years ago and still is a problem is that a lot of organizations here in Cambodia take care of children. Children are growing, children get older, and normally they can stay at an organization until they finish high school. The next step would be university. Quite often organizations have either no finance support to also pay for university, or the young adults, they don't pass grade 12, so they don't have the possibility to move on to university. So they are in a situation that they turn 18 and they get a kind of stuck. Because they're coming from an organization, they also have no financial support. And that's why we created Haven. We are
a social enterprise to bring institutionalized young adults from an institutionalized life back to real life. So during the trainees, they don't have to pay. We pay for them. We have a house here in Siem Reap, 5 minutes from the restaurant. They live all together. We hired a house mom. She takes care of them. During the training, 16-month training, we pay accommodation, food, medical care, dentist, salary. We cover all the costs for them. So we give them a 16-month opportunity to get back on their own feet. That's the idea behind. And the training is a theoretical part. We have a school. We train them working skills and life skills. And the practical part is during the opening time in the restaurant. So the trainees, they help to cook for our guests. And that's a kind of a win-win situation. During high season, they help us. At the same time, we help them. At the same time, we help our guests to have a nice lunch and a nice dinner. The guests pay for the food and help us again to finance the whole training program. So at the end, everyone wins. Mr. Paul, I would like to ask for a little bit of clarification. So how could an individual become a trainee at your place? Like, do they have to apply to be a trainee there, or what else? So there's a proper appliance way. But the point is, young adults have to learn how real life works. So the training starts September 1st. Normally in May, mid-May, we get in contact with the organization. We tell them that we are now looking for the new intakes. We have an applying form. The organization, they look in their own role in the organization. If they have a young adult who is 18, they have to be 18 and who is motivated to do it. It doesn't matter boy or girl, it doesn't matter which grade they finished. 2 years ago, we had one trainee. He skipped out of school after grade 6 because he had to earn money to buy food for the younger siblings. So in 6th grade, he already took care of younger siblings. We took him into the program because we realized he was very passionate to move on. We hired special teacher to train him to properly learn how to read and write. At the moment now, he's working again at Haven. We took him in again. He is a great chef. He came in 2019. He was invited together with our head chef with Haven to go to South Korea. Haven represented Cambodian cuisine in a big food event in South Korea, and there was one cooking contest. There was always a celebrity from South Korea together with one of an ASEAN country trainee. And our trainee, the young boy who skipped out after grade 6, won the contest together with the first lady from South Korea. And that was back in 2019. So that means it doesn't matter what grade they finish. For us, it's important the young adult who apply for the training place, that they really want to move on, really want to take care of themselves. And that's why they apply for a place. We do proper interviews with them and choose the ones we really feel they want to move on. That's the most important thing. ចាខ្ញុំសូមបកប្រែបន្តិចចឹងសម្រាប់ទីតាំងរបស់គាត់គឺនៅខាងលិចច្រឡំ
គឺនៅខាងលិចវិទ្យាល័យអង្គរគឺនៅជិត Bean Embassy គឺគាត់ធ្វើការសហការជាមួយនឹង Bean Embassy ហើយសម្រាប់ដែលចង់បើសិនជាចង់ខ្លាយទៅជា trainee របស់គាត់គឺលក្ខខណ្ឌរបស់គាត់គឺងាយៗទេគឺអាយុ18ឆ្នាំទោះបីយើងរៀនចាប់ក៏ដោយមិនចាប់ក៏ដោយប៉ុន្តែយើងអាចដាក់ពាក្យបានហើយបន្ទាប់ពីការដាក់ពាក្យគឺនឹងមានការសម្ភាសឲ្យតែយើងមានចិត្តថាយើងចង់រៀនយើងចង់បន្តដើម្បីចង់បានជំនាញនោះយើងនឹងអាចខ្លាយទៅជា trainee មួយរូបហើយដោយតែគាត់បានលើកឧទាហរណ៍គឺគាត់បានបណ្ដុះបណ្ដាលបងប្រុសម្នាក់ទោះបីជាគាត់រៀនបានត្រឹមថ្នាក់ទី6មែនប៉ុន្តែឥឡូវគាត់បានទទួលបានការវឹកហាត់ហើយឥឡូវគាត់បានខ្លាយទៅជាមេចុងភៅដល់ចំណានម្នាក់រហូតបានទៅប្រកួតដល់ប្រទេសកូរ៉េអញ្ចឹងងាយទេលក្ខខណ្ឌចាបន្ទាប់ពីបាននៅក្នុងកិច្ចពិភាក្សាហ្នឹងគឺមានការពិភាក្សាយ៉ាងក្បោះក្បាយយ៉ាងស៊ីជម្រៅមកពេលវេលាយើងក៏បានដល់ទីបញ្ចប់ដែរហើយនៅខ្ញុំក៏សូមអរគុណដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានចូលរួមក៏អរគុណដល់វាគ្មិនទាំងអស់ដែលបានចូលរួមនៅក្នុងការបកស្រាយបរិយាយតកតូនទៅនឹងរឿងរ៉ាវផ្សេងក៏ដូចជាបទពិសោធន៍ផ្សេងមកកាន់ទស្សនិកជនរបស់យើងទាំងអស់គ្នា So our panel discussion had comes to an end and I would like to ask for an adjournment and thank you for your time and your attendance. Thank you.